จารุนันยิ่งจิตติมตรีมันตรีจวนขั้วคณะปะการอำนาจอาอังท่าคณะรัฐมนตรีทำไมระบบคณะปะนี้ได้กระทำการบอชนาทไงที่มาภัยใบขากระดาคือเมียนกาพลับโดสมาชิกมือจำนวนดาวจมนู่นหมกเว้นนักมันตรีเขมิงเขมิงในคลองเมื่อสถานการณ์อยู่ใบท่าประตูใบคณะปะประชาชนกัมพูชีประตูสมาชิกคณะรัฐมนตรีทำไมกอดได้ก็เป็นแต่มันนู่นแต่งนู่นกันได้แต่จีโกนโกนระบบมันตรีช้าช้าดอดได้จะลุกเสกบันเดติกาปอดเมียนีแนวน้อมปีคณะปะประชาชนกัมพูชีลุกสกไอสารเอาวิทยุอสีใสดังท่าประสันปาคณะปะประชาชนกัมพูชีชนะชนะกลอยไทยตีมาพลิกใบกระดาโดยกากรุงตุกนุคณะรัฐมนตรีทำไมระบบคณะปะประชาชนกัมพูชีนั่งการล้างดอยมีนเชียมทำไมนั่งล้างมกจมูกดำไนเชียมจ่าลูกสกไอซานอ่างเตถามนตรีไว้ขมิ้งมกจมูกมนตรีจ่าแต่งนุคือทัดในขนงกาสำหรับจัดระบบลุยโยรัฐมนตรีฮุนเซนตัวอย่างนะลูกสกไอซานมันตอนอาจบัญเจถารถมนตรีรูปนาคลานั่งตรบานลูกฮุนเซนได้เอาโจนิวอตหอยรถมนตรีไว้ขมิ้งนาคลานั่งคลายเชียร์สมาชิกคณะรัฐมนตรีทำไมในลาวดูตีแนวโน้มปีกันนะปะการนายรูปนี้ก็มันต้อนอาจบัญเจธาลูกคนมาแนทนั่งล้างทั่วชีนยุโรมันตรีจมนู่หัวพวกกระบอกล้วนในเปย์นานหัวได้บอกนั้นยอรมไตรตะเทียนคณะปะลูกเวียนประสาชาเชียสมาสเพียทำไมทำไมอยู่เชียงทำไมมอปโดเชียงจากเนี่ยมนโดยใช้ให้ลูกในซองใส่ทำเนี่ยใจเด็ดแต่จำมือต้องออกเนี่ยตอนนั้นมันอยู่มาเนี่ยนะในแต่เรากาบอชนาอย่างอยู่หกสิบไงที่ท่านเคยไงเอายำข้ามันเตยพวกยำมันแม่เนี่ยตีนะลูกสกไอซานอาอังเตถากลายเปลือกคณะกรรมธิการชริบจำกาบอชนาทโกโจบอประกาศรัฐพอลบอชนาทจีบเพลการุยหอยรอสเพียนั่งจับดามบางประชุมเลือกดมโบงระบอกล้วนมันเอาเลือกระยะเปลือกหกสิบไงกลายกาประกาศรัฐพอลชนาทุตีลูกบรรทออเตถาในเปลือกรอสเพียชื่อตั้งประเทียนอนุประเทียนนั่งประเทียนคณะกรรมการแต่งดอกรุยหอยคณะปะได้ชนะชนาทนั่งบรรจุชมุ่งไปกิจุนในยุโรปมันไรเตอร์เปรียมหักสัตหายในปีพระมหากษัตริย์ตัวตัวสกอลอิสระจนรูปนี้จินอายุรัฐมนตรีกันแน่รัฐมนตรีทำไมนั่งเติร์กดะจูนรัสเพียบอชนาทพนอสเกรตุกจัดแต่โตในเรื่องนี้ได้ประธานองค์การสมปองในพิบกาปีสนุกัมพูชีหากัดทาจระลูกรู้สถาโยธากาพราวอากาศเอาขมิ้นจำนวนกลอยบานบอมราการเงียเชียร์สมาชิกกันแน่รัฐมนตรีคือจิรุลอปนใต้ลูกปุ้ยบารมธารัฐมนตรีทำไมแต่งนู้นแนวใต้บอมเป็นการเงียตามบังควบบังเชียปีกรมมนุษย์จ้าดอกได้เลือกมันต่อติดหาประสันบารอดมันใจทำไมอีแตงนู่ชิโกนโกนระบออาเตตะอรอดมันใจจ้าจ้านั่งทั่วเอาการมีนจีตุมนัวพอประหยัดนั่งทั่วเอามีนอมนายประมุขดมโดยสอบไทยนิดดอกได้ยุบชนลางมาหายยุบชนนั่งจิโกนระบหกมาได้แต่การการยืดทมนั่งคือไว้ไว้นั่งคือขนมกาตรอตรงตัวที่เป็นไก่จะระบหกมาได้นั่งปนังคือกุมร้อนนะนั่งทำให้กุมร้อนเคยในโกนนั่งไปชังเอาฉันฮะนั่งก็หายทางด้วยการสนะกุมนิดในการทำนายผมมองประดมน้องสายสลายไอ้มาจังแต่ปะปอดอลสอสดำนับจีตตายนั่งเธอไอ้สอสนั่งมันรึงมอมะลูกคนสายทะเลาะหางท่าลูกบานเตรียมกันเนี่ยรอมันจะทำไมรู้เฮาอีได้มีนรอดมนตรีจีขมิ้งจำนวนกลอยอายุกลอมหกสิบชั่วตนเติมนั่งประกาศสมาชิกคณะรัฐมนตรีทำไมนี่ลูกคนแสนทรอบตะอุ่นตาจินยกยอบถาสมาชิกคณะรัฐมนตรีระบบโลกมูลจำนวนอาสกรรมหรือยืดยาวขนมกาบมเป็นการเงียบหอยมนตรีคลาติดบรรจุนไอกระซาการเงียบมาอ้อยโลกคือเหมือนบ้านปีนิดอาคาราบิรุตนั่งเหมือนบ้านเจ้าทั้งไอคายชาวบ้านล้อมจีดามเนี่ยวิพีนโยบายลูกกึมศกเลือกลางถาเกาหลีบอชนาทไทยที่มาเผยใบขากระดาลูกคนแสนมีจิมรุปีขนมกาบ่งการคณะรัฐมนตรีทำไมคือลูกบรรจุชมุลูกคนมาแนทเอาทั่วจีนอยู่รัฐมนตรีทำไมจำนายจุมเรื่องมุ่ยติดคือลูกคนแซนกรุบกรองกันแน่รัฐมนตรีมุ่ยระยะเปลี่ยนสันตืบลูกประกอบตัวนตีในยุโรปมนตรีตือเอาลูกคนมาแนทลูกบรรทออเทธาเชื่อมทำไมระบบคณะปะประชาชนกัมพูชีได้หนึ่งคลาจีสมาชิกกันแน่รัฐมนตรีมันเมนมนุษย์มอปีนากลายปีกรมมนุษย์ลูกคนมาแนทเฮาเนี่ยแต่งนุคือกลอนกลอนระบบรัฐมนตรีในรัฐทาพิบาลคนแซนสับไทยนี่เองเชียมทำไมมีเยียดจ้ามีเยียดบำพลางเชียดมีเยียดลุเชียดมีเยียดเทือตุกบกมันดิ้งปล่อยเชียบปล่อยมีเยียดหันซามีเยียดพนักกาสดได้จิกุมรู้อักระต้องอ้อได้จุ่มลองปีเชียมจ้าจ้าน้องมีเยียดกุบมันดิ้งแต่มาลองโดยเช่นวิอัตนอมพอจำรานตัดดาวประเทศเชียดหนึ่งเป็นเชียบปล่อยได้ในเปลือกคนแสนตายต่างโกนโปรชบอร์บคลุนคือลูกคนมาแนทเชียบเปย์กิจุนในยุโรปมาไตรบันตอเวทปีโลกประมุขรถทาพิบารุปนี่ก่อบานแต่งตั้งโกนโกนบอรถมนตรีมวยจำนวนผู้เชี่ยวรถลิขาธิกาอนุรถลิขาธิกาในตามกระทรวงสถาบันได้เอาปุกรบอแน่แต่งนุผู้เชี่ยวรถมนตรีขนมนุรูมินโกนโปรบังการรถบอลูกเชี่ยวสภาระ
គឺលោកផារ៉ាមង្គលឲ្យធ្វើជារដ្ឋលេខាធិការនៃក្រសួងដែនដីនគររូបនីយកម្មនិងសំណង់រដ្ឋមន្ត្រីរ៉ែនិងធម្មពលលោកស៊ុយសែមមានកូនប្រុសឈ្មោះស៊ុយឌីម៉ងគឺជារដ្ឋលេខាធិការក្រសួងនោះដែរទន្ទឹមគ្នានេះប្រធានអង្គភាពប្រជាអង្គភាពពុករលួយលោកអោមយិនទៀងក៏មានកូនប្រុស2នាក់របស់លោកឈ្មោះយិនទៀងពុទ្ធិរិទ្ធនិងយិនទៀងពុទ្ធិរាជាឧបការីនៃអង្គភាពមួយនេះដែលមានឋានៈស្មើរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការចំណែកស្ថាប័នជាតិផ្សេងទៀតក៏មានការអនុវត្តដូចគ្នានេះដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកនាយកជាទីមេត្រីពាក់ព័ន្ធនឹងគម្រប់ខួប7ឆ្នាំនៃគិតកម្មលើបណ្ឌិតកែមលៃវិញនិស្សិតនិងប្រជាពលរដ្ឋតាជាអ្នកកែមលៃនិយមនៅតែបន្តរំលឹកពីវីរភាពរបស់លោកតាមរយៈបទចម្រៀងនិងកំណាព្យតើមូលហេតុអ្វីបានជាពួកគាត់តែនិពន្ធចម្រៀងនិងកំណាព្យដើម្បីរំលឹកអំពីវីរភាពរបស់បណ្ឌិតកែមលៃហើយថាតើរយៈពេល7ឆ្នាំមកនេះហេតុអ្វីបានជាអាជ្ញាធរគ្មានឆន្ទៈស្វាស្វែងរកគិតកម្មពិតមកបដិសេធទោសតាមច្បាប់ជាសេចក្តីរាយការណ៍ទាំងនេះលោកនាងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីប្រពន្ធបារម្ភម្នាក់ដែលរីគុណរបបដឹកនាំរបស់លោកហ៊ុនសែននៅលើ Facebook ស្នើដល់តុលាការខេត្តបន្ទាយមានជ័យទម្លាក់ចោលការចាប់ប្រកាន់ហើយនឹងដោះលែងឲ្យមានសេរីភាពឡើងវិញដើម្បីជួបជុំក្រុមគ្រួសារមន្ត្រីសិទ្ធិមនុស្សអំពីនាងដល់អាជ្ញាធរត្រូវតែបែងចែកឲ្យបានច្បាស់លាស់ថាអ្វីទៅជាសិទ្ធិបញ្ចេញមតិនិងអ្វីទៅជាបទល្មើសដើម្បីជៀសវាងការយកក្រុមប្រមទ័នទៅចោទដាក់បណ្ដឹងទៅមនុស្សដែលគ្មានទោសមិនបានត្រឹមត្រូវដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ពលរដ្ឋចាលោកយ៉ងចន្ទរាមានសេចក្តីរាយការណ៍អំពីរឿងនេះគ្រួសាររបស់លោកកងសរនដែលកំពុងទៅជាប់ឃុំអះអាងថាលោកគឺជាមនុស្សល្អដែលចេះជួយឆ្លាល់បញ្ហាក្នុងសង្គមនិងទទួលបានការគោរពស្រឡាញ់ពីប្រជាពលរដ្ឋនៅក្នុងស្រុកភូមិថែមទៀតផងដូច្នេះពួកគេស្នើដល់តុលាការខេត្តបន្ទាយមានជ័យទម្លាក់ចោលការចោទប្រកាន់និងដោះលែងរូបគាត់ឲ្យមានសេរីភាពវិញខណៈគ្រួសារកំពុងមានជីវភាពក្រីក្រប្រពន្ធរបស់លោកកងសរនគឺលោកស្រីហងត្រឹបប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី7ខែកក្កដាថាប្តីរបស់លោកស្រីបានតាក់ទងតាមទូរស័ព្ទពីពន្ធនាគារប្រាប់កុំឲ្យគ្រួសារបារម្ភដោយសារគាត់មានសុវត្ថិភាពនិងមានស្មារតីរឹងមាំជាធម្មតាក៏ប៉ុន្តែប្តីរបស់លោកស្រីចាត់ទុកការដែលតុលាការយកករណីបញ្ចេញមតិនៅលើបណ្ដាញសង្គមមកចោទប្រកាន់ទៅលើរូបគាត់ថាជារឿងអយុត្តិធម៌និងជំរុញឲ្យលោកស្រីស្វែងរកអង្គការសិទ្ធិមនុស្សដើម្បីជួយផ្ដល់ប្រឹក្សាយោបល់ផ្នែកច្បាប់ដើម្បីទាមទារយុត្តិធម៌តាមនីតិវិធីបន្តទៀតចាប់ដាក់បានព្រួយព្រួយព្រួយទៅដាក់អត់មានអីទេវាគាត់ជាខ្លៃមួយខំនេះបើវាស្រក់សាច់ដែរបើនេះតើប៉ុននេះគេឲ្យនិយាយអាងងងជាខ្លាចណាទៀតមានតក់ស្រុតទៅអីទេគេបង្ហោះប្រោះបើគេប្រោះគប់តែគ្នាគេមិនមកចាប់មកចាប់ឲ្យខ្ញុំកាលពីថ្ងៃទី2ខែកក្កដាអាជ្ញាធរខេត្តបន្ទាយមានជ័យចំនួនជិត10នាក់បានចាប់ខ្លួនលោកកងសរនជាអ្នកលេង Facebook ម្នាក់ដែលតែងតែចេញមុខរិះគន់របបដឹកនាំរបស់លោកហ៊ុនសែនតុលាការខេត្តនេះបានចោទប្រកាន់លោកពីបទប្រមាថព្រះមហាក្សត្រនិងញុះញង់ទៅតាមបណ្ដឹងរបស់មន្ត្រីគណៈបកប្រជាជនកម្ពុជាហើយបញ្ជូនទៅឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារខេត្តកាលពីថ្ងៃទី4ខែកក្កដាវីដេអូនៅលើគណនី Facebook ឈ្មោះត្រពងដែលតុលាការយកមកចោទប្រកាន់នោះគឺលោកកងសារ៉នបង្ហោះវីដេអូរបស់ព្រះដេចប្រគុណងិនផេនគង់នៅវត្តពោធិវង្សនៅប្រទេសបារាំងដែលព្រះអង្គមានធរណីកាថាព្រះមហាក្សត្របច្ចុប្បន្នមិនដែលយកព្រះទ័យទុកដាក់អំពីសុខទុក្ខរបស់រាជនិងគ្មានគេឈ្មោះនៅក្នុងប្រវត្តិសាស្ត្រនោះទេរីឯវីដេអូមួយទៀតលោកនិយាយតាមការផ្សាយផ្ទាល់ Facebook ថាគណៈបកប្រជាជនកម្ពុជានឹងឈ្នះឆ្នោតដោយគ្មានវត្តមានគណៈបកប្រឆាំងក៏ប៉ុន្តែលោកផ្ដាំម្នាក់ចូលរួមហែគណៈបកប្រជាជនកម្ពុជាទៅសួរលោកហ៊ុនសែនថានៅពេលឈ្នះតើឲ្យដេញយួនចេញឬទេឬក៏ឲ្យយួនមកចូលស្រុកបន្ថែមវីដេអូរបស់លោកកងសរនបង្ហោះកន្លងមកនោះត្រូវបានអ្នកលេង Facebook ចាប់អារម្មណ៍និងចែករំលែកនៅលើបណ្ដាញសង្គមនេះរាប់ម៉ឺនដងជុំវិញរឿងនេះអ្នកនាំពាក្យនឹងជាព្រះរាជអាជ្ញារងអមតុលាការខេត្តបន្ទាយមានជ័យលោកសំរិទ្ធសុខុនប្រាប់ថាលោកត្រូវការពិនិត្យមើលលម្អិតជុំវិញសំណុំរឿងនេះជាមុនសិនហើយលោកសន្យាថានឹងឆ្លើយតបនិងសំណួរតាមក្រោយក៏ប៉ុន្តែលោកសំរិទ្ធសុខុនមិនលើកទូរស័ព្ទរបស់វិទ្យុអាស៊ីសេរីទៀតនោះទេរហូតដល់ល្ងាចថ្ងៃទី7ខែកក្កដាតាក់ទងទៅនឹងរឿងនេះដែរនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាការបញ្ចេញមតិមិនមែនជាបទល្មើសនោះទេមន្ត្រីសិទ្ធិមនុស្សរូបនេះចង់ឃើញអាជ្ញាធរនិងតុលាការបែងចែកឲ្យដាច់រវាងសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋនិងបទល្មើសដើម្បីជៀសវាងការភាន់ច្រឡំនានាដែលនាំឲ្យរដ្ឋបတ်ទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យសេរីភាពក្នុងការបញ្ចេញមតិនេះវាជាមូលដ្ឋានគ្រឹះនៃលទ្ធិប្រជាធិបតេយ្យព្រោះការបញ្ចេញមតិរបស់ប្រជាពលរដ្ឋវាជាការចូលរួមក្នុងការកែលម្អ
สังคมชีพหรือก็สังคมประชาธิปไตยหรือก็โชว์รูปนักการอภิวัตบัสอันเชื่อยืมมันตัวโยกใส่เพียบนักการมันใช่มาเตะตีมันไรสาเทนะก็มันอาจมือคืนในกำไรขวากาปัชละบอกรุ่นทางการไกลลำอได้ฉันเอาไอ้การมันใช่มาเตะดำไว้เพื่อการไกลลำอเพื่อการที่ก้นนองเนียมสถาปนาไอ้ประกอบได้กรอมสระท้ออันนั้นก็หาทางใส่เพียบนักการมันใช่มาเตะลูกกองสรอนรุ่นภูมิบันเตียมวยคมตัวปงโรสรกมาลายแคดบันเตียมินเจการเลือกมีนเสรีเพียบโลกบ้านมองฮอซาชีบันตอบันตอบในเลือกกันแน่ในเฟซบุ๊กดาวิริคนเดลเพียบอายุเตทอนในขนมสังกุมเมียนดูเชียการบ่มบัดสถิเสรีเพียบโปรัสการบ่มพลายทนเทียนทอมจิตการลุกบังบัวนอมเอาตะจนเล็กกรองพนมปิงเนื่องปัญหาลมโฮจนเจียดเวียดนามโจมกัมพูชีเจียดดามลูกกองสรอนทรอบอ่างท่าลูกจองเคยประชีพโปรัสมุ่งหนึ่งสำหรับจัดโจมโฆษณาหรือก็กูสันหลักชนาวออกกันนะปะนามวยนู้เติมมือเติมเลือกปัญหาจนันตอบริเวณเวียดนามปัญหาอาสันแต่สอกสังกุมปัญหากรึงเย็นตามภูมิคมรวมแต่งเรื่องจุ่มลูกได้ทลีดำไปชิวเพียงกับไอ้ปวกกวาดรองตึกในในกรอยเปื้อนบอชนาวต่อเติมเตียดสถิติเสรีเพียบเป็นเช่นมาเตะเติมบานทีนี้ดาวรถทอมมันหนุนนึ่งฉบับสถิติมนุษย์อันตรายจิตจุนกรุบรูปเมียนสถิติสำแดงกองวอลนึ่งตัวสนาระบอกลวนดาวเสรีดาวขมิ้นการชีวิตจะได้ปีรัฐาปีบาลก็ปัญไตกรมเนี่ยการปีสถิมนุษย์ปรุยบารมเชียคลังอภิการทะเลจการแต่ทงทงโง่ในเสรีเพียบบัญชีมาเตในกัมพูชีโดยซาตายอัญญาโทบานบังการกาบังกราบเลือเสรีเพียบมวยนี้ตามระยะการปราบประปอนตุลากาผู้เคสนายังตัวตุยดอลอัญญาโทหนึ่งรัฐบาลลูกคนไซน์เอาบัญชบตรงเวรุมลูกบังปีนนี้ต่อเติร์ตเนื่องเงี่ยมกรุบสถิเสรีเพียบระบอบประชีพบรอดหลังวิ่งขยมยองจันดาราวัชชุอาซิเซรีวอชิงตันជាលោកនាយកទីមេត្រីតេតងនឹងពិធីរំលឹកខួប7ឆ្នាំនៃគិតកម្មបណ្ឌិតកែមលែងនេះដែរសាច់ញាតិហើយនឹងក្រុមគ្រួសារព្រមទាំងអ្នកគោរពស្រឡាញ់បណ្ឌិតនៅតែជំរុញរដ្ឋាភិបាលស៊ើបអង្កេតករណីនេះដើម្បីដោះស្រាយចំណុចបន្ទើសង្ស័យសំខាន់សំខាន់ដែលពួកគាត់ជឿថាគ្មានការស៊ើបអង្កេតឲ្យបានគ្រប់គ្រាន់នាពេលកន្លងមកប៉ុន្តែអ្នកនាំពាក្យរដ្ឋាភិបាលថាសំណុំរឿងនេះគឺស្ថិតក្នុងដៃតុលាការដូច្នេះរដ្ឋាភិបាលមិនអាចលូកដៃបានឡើយចាលោកថាថៃមានសេចក្តីរាយការណ៍ពីស្ដាជំវិញរឿងរ៉ាវនេះដូចតទៅអង្គើគិតកម្មដល់ព្រៃផ្សៃលើបណ្ឌិតកែមលីមានរយៈពេល7ឆ្នាំហើយប៉ុន្តែរដ្ឋមកទល់ពេលនេះរដ្ឋាភិបាលកម្ពុជានៅតែខកខានស្វែងរកយុត្តិធម៌ជូនបណ្ឌិតកែមលីនិងក្រុមគ្រួសាររបស់គាត់ដូច្នេះហើយទើបសម្រាយទាមទាររកយុត្តិធម៌ជូនបណ្ឌិតកែមលីពីសំណាក់ក្រុមគ្រួសារសាច់ញាតិយុវជនក្រុមសង្គមស៊ីវិលអ្នកនយោបាយនិងប្រជាពលរដ្ឋមួយចំនួនតែងចាប់ផ្ដើមកក្រើកឡើងវិញឲ្យទៅជិតដល់ថ្ងៃខួបនៃការបាញ់សម្លាប់រូបលោកនៅថ្ងៃទី10ខែកក្កដាពួកគាត់ចាត់ទុកថាការស៊ើបអង្កេតកន្លងមកមិនទាន់គ្រប់គ្រាន់និងមិនទាន់វេកមុខរោគអ្នកនៅពីក្រោយអំពើបាញ់ប្រហារវីរៈបុរសរបស់ពួកគាត់ទេបងស្រីបង្ការរបស់លោកបណ្ឌិតកែមលីគឺលោកស្រីកែមថាវីរៀបរាប់ថារយៈពេល7ឆ្នាំមកនេះក្រុមគ្រួសាររបស់លោកស្រីមិនទាន់ទទួលបានយុត្តិធម៌ពេញលេញនោះទេគណៈអាជ្ញាធររក្សាភាពស្ងៀមស្ងាត់មិនដែលសាកសួរឬផ្ដល់ដំណឹងពីការវិវត្តនៃសំណុំរឿងនេះឡើយលោកស្រីបន្តថាលោកស្រីមិនដែលរំសាយការឈឺចាប់និងការនឹករលឹកដល់ប្អូនប្រុសម្ដងណាឡើយអឡោះអឡៃយើងមានដំណោមានការជួចចាប់មិនតន់មានយុតិធម៌ហើយយើងនៅតែចងចាំរហូតទៅតែពជាពលរដ្ឋទូទៅដែរអូនមិនភ្លេចទេអញ្ចឹងបានយើងធ្វើបុណ្យមិនដែលខានទេទូបីមានលុយតិចក្រៃច្រើនក្រៃគឺយើងធ្វើរំលឹករាល់ឆ្នាំរយៈពេល7ឆ្នាំមកនេះរដ្ឋាភិបាលលោកហ៊ុនសែនមិនត្រឹមតែមិនបាននាំយកគិតកោពិតនិងអ្នកពាក់ព័ន្ធក្នុងអង្គើគិតកម្មលើបណ្ឌិតកែមលីមកផ្ដន់ទាទោសតាមច្បាប់ប៉ុណ្ណោះទេតែអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនថែមទាំងរៀបរៀងនិងរំខានដល់ពិធីបុណ្យរំលឹកខួបបណ្ឌិតកែមលីជារៀងរាល់ឆ្នាំលើពីនេះរដ្ឋាភិបាលលោកហ៊ុនសែនក៏ប្រើប្រាស់ប្រព័ន្ធតុលាការចាត់ប្រកាន់និងចាប់អ្នកណាដែលហ៊ានបញ្ចេញមតិទាមទារយុត្តិធម៌និងអ្នកគាំទ្រទស្សនៈបណ្ឌិតកែមលីឬអ្នកណាដែលចោទថារត់អំណាចលោកហ៊ុនសែននៅពីក្រោយគិតកម្មនេះទោះជាយ៉ាងណានៅមុនខួប7ឆ្នាំដែលធ្វើឡើងនៅគៀកថ្ងៃបោះឆ្នោតជាតិនេះលោកហ៊ុនសែនដែលរបបគ្រប់គ្រងរបស់លោកត្រូវបានគេដាក់ការសង្ស័យថាជាអ្នកនៅពីក្រោយឧក្រិដ្ឋកម្មដោយសារតែមិនបានបង្ហាញឆន្ទៈមោះមុតក្នុងការស្វែងរកអ្នកនៅពីក្រោយអំពើឧក្រិដ្ឋកម្មនោះបានដើរតួនាទីជាអ្នកចិត្តធัวដោយប្រកាសថាលោកជាអ្នកផ្ដល់លុយឲ្យប្អូនប្រុសបណ្ឌិតកែមលីសម្រាប់សាងសង់បង្ហើយចិត្តដីបណ្ឌិតកែមលីនិងធ្វើបុណ្យខួបនៅឆ្នាំនេះក្រៅពីនេះលោកខុនសានក៏អួតអាងថាប្អូនប្រុសបណ្ឌិតកែមលីនិងយុវជនមួយចំនួនដែលគោរពស្រឡាញ់បណ្ឌិតកែមលីបានចោះចូលជាមួយបកកណ្ដាលអំណាចដែរក៏ប៉ុន្តែក្នុងចំណោមយុវជនដែលចោះចូលមួយចំនួនបានទម្លាយប្រាប់វិទ្យុអាស៊ីសេរីថាលោកខុនសានបានប្រើប្រាស់ទឹកលុយដ៏ច្រើនទិញពួកគេឲ្យនៅឈរខាងលោកដើម្បីបំផ្លាញគេឈ្មោះនិងវិរភាពបណ្ឌិតកែមលីព្រមទាំងបញ្ជាឲ្យធ្វើសកម្មភាពវាយប្រហារយុវជនកែមលីនិយមដូចគ្នាគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលដែលធ្លាប់ជួយពួកគេលើពីនេះកាលពីថ្ងៃទី10ខែមិថុនាលោកខុនសានមិនត្រឹមតែមិនអាចរកយុត្តិធម៌ជូនបណ្ឌិតកែមលីបានទេប៉ុន្តែលោកបែរជានិយាយទម្លាក់កំហុសទៅលើក្រុមអ្នកនយោបាយបកប្រឆាំងទៅវិញ
តើអ្នកណាទទួលផលប្រយោជន៍ពីការស្លាប់របស់កែមលីរាជរដ្ឋាភិបាលនិងគណៈបកជឿជឿអ្នកខាតបងដោយសារតែគេថាយើងជាអ្នកសម្លាប់ឥឡូវជឿទេហេតុអីជាប្អូនរបស់កែមលីយុវជន100រឿត្រីរបស់កែមលីចូលមកជាមួយគណៈបកជឿជឿអស់ហើយដែលហៅតាមខ្លួនថាជាយុវជនកែមលីយុវជន100រឿត្រីចូលមកជាមួយហ៊ុនសែនអស់ហើយពួកគេមិនជឿទៅលើការបោកប្រាស់របស់ពួកអាចក្រៃនោះយើងពីធ្វើរោះធ្វើបាទធ្វើយកអារិយជំនួយខ្មោចតាការលើកឡើងរបស់លោកហ៊ុនសែននេះបង្ហាញឲ្យឃើញកាន់តែច្បាស់ថាគិតកម្មលើបណ្ឌិតកែមលីមិនមែនដោយសាររឿងទំនោះបុគ្គលឬរឿងជំពាក់ប្រាក់ $3,000 ដុល្លារដូចចម្លើយសារភាពរបស់ទួនដិតអឺតអាងដែលហៅខ្លួនឯងជូបសម្លាប់នោះឡើយអង្គការគិតកម្មលើបណ្ឌិតកែមលីនេះត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាអង្គការគិតកម្មក្នុងហេតុផលនយោបាយអនុប្រធានអង្គការសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជាសកលលោកប៉ែនគៀតមានប្រសាសន៍ថាជារឿងហួសចិត្តដែលលោកហ៊ុនសែនជាមេគ្រប់គ្រងប្រទេសទាំងមូលមិនអាចរកយុត្តិធម៌ជូនបណ្ឌិតកែមលីបើជាប្រឹងដើរប្រឌិតរឿងទម្លាក់កំហុសដាក់អ្នកដទៃលោកបន្តថាករណីបាញ់សម្លាប់បណ្ឌិតកែមលីកើតឡើងទាំងកណ្ដាលថ្ងៃនៅក្នុងទីក្រុងភ្នំពេញនិងមានកាមេរ៉ាសវត្ថិភាពខ្វាត់ខ្វែងជុំវិញតំបន់ឃាតកម្មនោះដូច្នេះប្រសិនបើលោកហ៊ុនសែនមានឆន្ទៈស្វែងរកការពិតនោះបុរសខ្លាំងរូបនេះមានលទ្ធភាពគ្រប់គ្រាន់ហើយអាចធ្វើបានយ៉ាងងាយនិងគ្មានអ្នកណាហ៊ានជំទាស់នឹងបញ្ជារបស់លោកឡើយក្នុងនាមជារដ្ឋាភិបាលត្រូវតែស្វែងរកជនដៃដល់តាមរយៈកាមេរ៉ាសុវត្ថិភាពហើយបើរដ្ឋាភិបាលមិនអនុវត្តតាមរោគហិតកោអត់ទេខ្ញុំគិតថារឿងនេះវាបែរទៅជាគឺជាមិនដែលមានមិនដែលមានប្រទេសណាដែលគេធ្វើយ៉ាងនេះអញ្ចឹងមានន័យថាលោកខុនសែនហ្នឹងមានគំនិតមិនស្មោះត្រង់និងមិនចង់រយុត្តិធម៌ជូនដល់អ្នករងគ្រោះទេនេះជារឿងមួយដែលគួរឲ្យសោកស្ដាយថាហេតុអីខ្មែរមានមេដឹកនាំរបៀបនេះខ្មាស់ចំពោះលោកមែនទេដែលមិនមានការវាទៅដែរវេលាមកប្រោគិតកោនបាទបណ្ឌិតកែមលីត្រូវបានគិតកោបាញ់សម្លាប់ក្នុងហាងស្តាម៉ាតនៅស្ថានីយ៍លក់ប្រេងអ៊ីនធឺណិតកាល់តិចនៅកាច់ជ្រុងស្តុបបូកូកាលពីព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016ភ្លាមនោះអាជ្ញាធរបានចាប់ខ្លួនលោកអឺតអាងនៅពេលបរោះរូបនេះកំពុងរត់គេចខ្លួនពីកន្លែងកើតហេតុសំណុំរឿងគិតកម្មដល់កក្រាក់នេះតុលាការបានផ្តន្ទាទោសបរិមម្នាក់ឈ្មោះអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតផ្អែកតាមចម្លើយសារភាពរបស់បរោះរូបនោះដែលថាការបាញ់សម្លាប់បណ្ឌិតកែមលីព្រោះខឹងមិនព្រមសងប្រាក់ជំពាក់ចំនួន $3,000 ដុល្លារប៉ុន្តែក្រុមគ្រូសាលោកកែមលីនិងសូម្បីតែក្រុមគ្រូសារបស់លោកអឺតអាងផ្ទាល់មិនជឿថាជាការពិតនោះទេព្រោះលោកអឺតអាងគឺជាមនុស្សក្រីក្ររស់នៅតំបន់ដាច់ស្រយាលក្នុងខេត្តសៀមរាបមិនដែលស្គាល់គ្នានិងគ្មានលុយឯណាឲ្យបណ្ឌិតកែមលីខ្ចីនោះទេក្រុមអង្គការជាតិនិងអន្តរជាតិមើលឃើញថាតុលាការកម្ពុជាដែលស្ថិតនៅក្រោមឥទ្ធិពលរបស់លោកហ៊ុនសែនបានព្យាយាមផ្តន្ទាទោសជនសង្ស័យឲ្យបានឆាប់រហ័សជាជាងការស៊ើបអង្កេតឲ្យបានស៊ីជម្រៅលើករណីមន្ទិលសង្ស័យសំខាន់ៗនិងចម្លើយសារភាពមិនពិតប្រាកដជាច្រើនរបស់ជនជាប់ចោទសំណងជាដើម្បីបញ្ជាការរិះគន់តុលាការក្រុងភ្នំពេញបានបំបីសំណុំរឿងនេះមួយទៀតដើម្បីស៊ើបអង្កេតរោគអ្នកពាក់ព័ន្ធយកមកកាត់ទោសក៏ប៉ុន្តែតុលាការមិនបានផ្តល់ព័ត៌មានអ្វីឡើយរហូតមកទល់ពេលនេះតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរលោកតាមីងហៀងថ្លែងថារដ្ឋាភិបាលកម្ពុជាមិនទាន់បានផ្តល់យុត្តិធម៌ដល់បណ្ឌិតកែមលីនិងគ្រូសាររបស់គាត់នោះទេដូច្នេះហើយទើបគ្រូសារលោកនិងសហគមន៍ខ្មែរនៅអូស្ត្រាលីបន្តប្រារព្ធខួប7ឆ្នាំនៃអំពើឃាតកម្មនេះដើម្បីរំលឹកវីរភាពនិងការទាមទារយុត្តិធម៌អតីតមេធាវីរូបនេះបន្តថារដ្ឋាភិបាលលោកហ៊ុនសែនត្រូវបំពេញកាតព្វកិច្ចដោយយកចិត្តទុកដាក់ស្វែងរកការពិតនៃកិច្ចការលើបណ្ឌិតកែមលីជាជាងដើរនិយាយប្រទេសផ្ដាស់និងមិនសមហេតុផលដូច្នេះហើយមេដឹកនាំនៃប្រទេសមួយត្រូវតែបន្តនៅក្នុងការយកចិត្តទុកដាក់វែងមុខឲ្យបានច្បាស់នៅអ្នកដែលនៅពីក្រោយការបាញ់សម្លាប់នោះហើយយើងដឹងច្បាស់ថាជួបសម្លាប់គឺជាឃាតករសពបិទ្ធពីព្រោះថាផុសតាងជាច្រើនគឺមិនសមចំគ្នាដោយដែលបងប្អូនខ្មែរយើងបានចាំយ៉ាងច្បាស់នៅផុសតាងជាច្រើនហើយតែនៅក្នុងដៃតុលាការនោះវាពិតប្រាកដហើយមនភាពរបស់គាត់អ្នកដែលចំណេញពិតប្រាកដគឺឃាតករនៅពីក្រោយការបាញ់សម្លាប់នោះហើយនឹងជនឧក្រិដ្ឋផ្សេងៗទៀតដែលមិនចូលចិត្តចំពោះការបកស្រាយចំពោះការអានឡាយចំពោះការវិភាគរបស់គាត់ដែលតាក់ទងជាមួយនឹងប្រវាយការរបស់អង្គការអន្តរជាតិមួយដែលយើងយល់ថាតែបន្តឲ្យមានការខឹងដែលបណ្ដាលឲ្យមានការស្អប់ហើយឈានទៅដល់ការបាញ់សម្រាប់លោកបណ្ឌិតកែមលីបណ្ឌិតកែមលីគឺជាអ្នកស្រាវជ្រាវបញ្ហាសង្គមនិងជាអ្នកវិភាគនយោបាយដ៏ល្បីល្បាញមួយរូបដែលហ៊ាននិយាយការពិតនិងរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនឥតសំចៃមាត់លើកពីនេះបណ្ឌិតកែមលីក៏បានដឹងខ្លួនឯងដែរថាជីវិតរបស់លោកស្ថិតក្នុងគ្រោះថ្នាក់គ្រប់ពេលវេលានិងជារៀងរាល់ថ្ងៃហើយលោកក៏ដឹងដែរថាអ្នកដែលបង្កើតគ្រោះថ្នាក់ដល់ជីវិតរបស់លោកគឺគ្មានអ្នកណាក្រៅពីក្រុមអ្នកកាន់អំណាចសពថ្ងៃនេះឡើយពេលដែលខ្ញុំវិភាគម្ដងម្ដងខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេអង្គើបាញ់សម្លាប់បណ្ឌិតកែមលីនេះគឺបានកាត់ឡើងក្រោយពេលដែលលោកបានផ្ដល់ការអធិប្បាយដល់បណ្ដាញសារព័ត៌មានអំពីការកាន់កាប់ទ្រព្យសម្បត្តិដ៏ច្រើនសន្ធឹកសន្ធាប់របស់ក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានលាតត្រដាងនៅក្នុងរបាយការណ៍អង្គការឃ្លាំមើលពិភពលោក Global Witness ជាអតីតកម្មាភិបាលខ្មែរក្រហមនឹងឡើងកាន់អំណាចដោយការធ្វើរដ្ឋប្រហារបង្ហូរឈាមព្រមទាំងការពីអំណាចដោយប្រើប្រាស់មធ្យោបាយហិង្សាការគាបសង្កត់និងអំពើពុករលួយលោកហ៊ុនសែនប្រកាសជារឿយៗថាលោកមិនចូលចិត្តការរិះគន់គ្រូសាលោកនោះទេហើយថែមទាំងបញ្ជាក់ថាបើអ្នកណាមិនអោយគ្រូសាលោកបានសុខលោកក៏មិនអោយអ្នកនោះបានសុខដែរប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលត្រូវបានលោកហ៊ុនសែនប៉ុនប៉ងប្រដាជីវិតជាច្រើនលើក
បានថ្លែងចោទប្រកាន់ត្រង់ត្រង់ជាថ្មីទៀតក្នុងពេលលោកបំពេញទស្សនកិច្ចនៅប្រទេសអូស្ត្រាលីកាលពីខែឧសភាថាលោកហ៊ុនសែននិងរដ្ឋាភិបាលរបស់លោកគឺជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់បណ្ឌិតកែមលីលោកបន្តថាមានតែរដ្ឋអំណាចទេដែលមានមធ្យោបាយធ្វើអំពើឃាតកម្មឲ្យអាចលាក់បាំងបានតែនេះគាត់ជាបញ្ញវន្តគង់គួររៀនសូត្រពីប្រទេសអាល្លង់ក៏ដឹងលើបញ្ហាសង្គមចិត្តធ្វើវិភាគពន្យល់ប្រជាពលរដ្ឋពន្យល់ត្រូវពាក្យសាសនាឲ្យប្រជាពលរដ្ឋពន្យល់ឲ្យស្រឡាញ់យុត្តិធម៌ស្រឡាញ់សេរីភាពស្អប់ធ្វើមកធ្វើពុករលួយរៀបចំប្រទេសឡើងវិញឲ្យមានអាជីវជាតិតែនេះយើងចាំបានយើងខ្លាំងអូបន្ទុកកែលែងកែលែងក្នុងបំផុសបំផុលកម្លាំងប្រជាពលរដ្ឋសម្រាប់កែលែងទៀតចឹងអ្វីអ្នកនិយាយសម្រាប់មិនមែនចៃដន្យទេមិនមែនសម្រាប់ទៅពីទៅពីអ្នកឃើញណាទៅសម្រាប់អត់ទេនៅពេលបណ្ឌិតកែមលីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់នោះបានធ្វើឲ្យប្រជាពលរដ្ឋកម្ពុជានៅគ្រប់ទីកន្លែងទួញសោកស្ដាយហាក់បាត់បង់មហាកុលបុត្រម្នាក់មនុស្សរាប់ម៉ឺននាក់បានចូលរួមបន្សពនឹងគ្រប់វិញ្ញាណក្ខន្ធរបស់លោកនឹងតែងតែធ្វើបន់ឧទ្ទិសកុសលព្រមទាំងទាមទារយុត្តិធម៌ជារៀងរាល់បន់ខូបម្ដងម្ដងកន្លងមកភរិយារបស់បណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនាក៏បានចោទប្រកាន់ត្រង់ត្រង់ថាគ្រួសាររបស់លោកហ៊ុនសែននិងរបបលោកហ៊ុនសែនគឺជាអ្នករៀបចំជាប្រព័ន្ធក្នុងការសម្លាប់ស្វាមីលោកស្រីដូច្នេះហើយទើបអ្នកផ្ដួចផ្ដើមគំនិតនិងអ្នកប្រមតិយោបាយនឹងជន់ដៃដល់ពិតប្រកបបន្តរស់នៅក្រៅសំណាញ់ច្បាប់ក្រុមអង្គការជាតិនិងអន្តរជាតិធ្លាប់បង្ហាញថាអាញាធរនិងតុលាការកម្ពុជាព្យាយាមលាក់បាំងព័ត៌មាននិងមិនបានដោះស្រាយចំណុចសង្ស័យសំខាន់សំខាន់ជាច្រើនរួមមានការភូតកុហករបស់ជនជាប់ចោទឈ្មោះអឺតអាងរឿងចម្ពាកលុយតុលាការមិនបានស៊ើបអង្កេតរោគអ្នកលក់កំភ្លើងនិងមន្ត្រីយោធាមន្ត្រីប៉ូលីសដែលមានទំនាក់ទំនងជាមួយលោកអឺតអាងរឿងសំខាន់មួយទៀតអាញាធរលាក់បាំងវីដេអូកាមេរ៉ាដែលជាវត្ថុតាងដ៏សំខាន់ក្នុងពេលជំនុំជម្រះក្តីតុលាការបង្ហាញតែរូបភាពវីដេអូដែលយកចេញពីកាមេរ៉ាសវត្ថិភាពមួយគ្រឿងប៉ុណ្ណោះក្នុងចំណោមកាមេរ៉ាសវត្ថិភាពជាច្រើននៅស្ថានីយ៍ប្រេងឥន្ធនៈដែលបានចាប់យកព្រឹត្តិការណ៍នេះក្រៅពីនេះតុលាការមិនបានកំណត់អត្តសញ្ញាណបុរសម្នាក់ដែលបានអង្គុយជាមួយបណ្ឌិតកែមលីនៅពេលមានការបាញ់ប្រហារតុលាការក៏មិនបានកំណត់អត្តសញ្ញាណបុគ្គលដែលអឺតអាងបានអះអាងថាបានប្រើប្រាស់កំភ្លើងបាញ់ទៅលើរូបលោកនិងបុគ្គលប្រដាប់ដោយអាវុធផ្សេងទៀតជាម៉ូតូនិងរថដេញតាមលោកខណៈលោកបានរត់គេចពីកន្លែងឧក្រិដ្ឋកម្មរាប់ចាប់តាំងពីទីតាំងបាញ់សម្លាប់បណ្ឌិតកែមលីនឹងដងផ្លូវដែលជនល្មើសរត់គេចខ្លួនសុទ្ធតែមានហាងទំនើបនិងផ្ទះវីឡាដែលបំពាក់ដោយកាមេរ៉ាសុវត្ថិភាពខ្វាត់ខ្វែងដូច្នេះប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនចង់ស៊ើបអង្កេតស្វែងរកការពិតគ្មានអ្វីដែលពិបាកឡើយទាក់ទងនឹងរឿងនេះវិទ្យុអស៊ីស្រីមិនអាចទាក់ទងសុំការឆ្លើយតបពីអនុប្រធានសាលាដំបងរាជធានីភ្នំពេញនិងជាចៅក្រមស៊ើបសួរក្នុងសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីគឺលោកសេងលៀងនិងអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនព្រមទាំងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិគឺលោកឆៃកំខឿនបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានវិញលោកឆ្លើយតបថាសំណុំរឿងបណ្ឌិតកែមលីនៅតែបើកចំហដូច្នេះប្រសិនបើគ្រួសារនិងអ្នកគោរពស្រឡាញ់លោកចង់ស្វែងរកយុត្តិធម៌នោះអាចពឹងពាក្យមេធាវីដើម្បីដោះស្រាយតាមផ្លូវច្បាប់ជាមួយតុលាការលោកបន្តថាភាគីរដ្ឋាភិបាលមិនអាចធ្វើអ្វីលើសពីនេះបានទេរួមទាំងកាមេរ៉ាសុវត្ថិភាពព្រោះសំណុំរឿងនេះស្ថិតនៅក្នុងដៃតុលាការខ្ញុំចង់និយាយអញ្ចឹងថារដ្ឋាភិបាលមិនមែនជាទីនៃក្រុមយន្តការនៃដំណើរការយុតិធម៌នេះទេតុលាការជាយន្តការអ្នកចូលរួមគឺមេធាវីអត់មានពាក់ព័ន្ធនឹងរដ្ឋាភិបាលអានេះគាត់ជាការលើកឡើងនៃមតិសំណាក់វិញមានជាគោលការណ៍យុតិធម៌ឯណាដូច្នេះបើអ្នកចង់ស្វែងរកយុតិធម៌ត្រូវធ្វើតាមគោលការណ៍ដំណើរការយុតិធម៌បាទហើយដំណើរការយុតិធម៌នេះត្រូវមានឯកសារត្រូវមានមេធាវីត្រូវមានអីដើម្បីតបតាមនឹងឯងផ្ទុយពីការលើកឡើងនេះអ្នកខ្លំមើលយល់ថាប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនដឹងថាខ្លួនឯងជាអ្នកខាតដោយសាររងការចោទប្រកាន់ថាជាអ្នកសម្លាប់បណ្ឌិតកែមលីនោះដូច្នេះរដ្ឋាភិបាលត្រូវតែស៊ើបអង្កេតដោយឯករាជ្យមិនលំអៀងនិងមានប្រសិទ្ធភាពដើម្បីកំណត់ថាតើជនណាខ្លះជាប់ពាក់ព័ន្ធក្នុងអំពើឃាតកម្មនេះតំណាងរាស្ត្រអូស្ត្រាលីដើមកំណត់ខ្មែរនឹងជាអតីតមេធាវីលោកតាមីងហៀងលើកឡើងថាប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែននៅតែគ្មានការស៊ើបអង្កេតដើម្បីតាមចាប់ខ្លួនឃាតករពិតនិងអ្នកពាក់ព័ន្ធនឹងអំពើឃាតកម្មលើបណ្ឌិតកែមលីមកផ្ដន្ទាទោសតាមច្បាប់ទេនោះសាធារណជននៅតែបន្តសន្និដ្ឋាននិងចាត់ប្រកាសលើរដ្ឋាភិបាលថាជាអ្នកនៅពីក្រោយបន្តទៅទៀតអ្នកដឹកនាំនយោបាយរដ្ឋត្រីដែលគាត់មានកាតព្វកិច្ចនៅក្នុងការផ្ដល់សុវត្ថិភាពហើយនិងផ្ដល់នៅកាតព្វកិច្ចចំពោះយុត្តិធម៌ទៅដល់ប្រជាជនគឺចង់មិនចង់ក៏គាត់មានកាតព្វកិច្ចនៅក្នុងការផ្ដល់យុត្តិធម៌ទៅដល់ក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីផ្ដល់យុត្តិធម៌ទៅដល់សង្គមហើយនឹងផ្ដល់យុត្តិធម៌ទៅដល់ជាតិសាសន៍មួយទាំងមូលតែម្ដងគាត់មិនអាចបន្តបន្តោយឲ្យមានអំពើភេរវកម្មឬមួយក៏អំពើឃាតកម្មនៅក្នុងអាណត្តិរបស់គាត់ក្នុងនាមជានាយករដ្ឋមន្ត្រីដែលតែងតែល្បីថាប្រើកណ្ដាប់ដៃដៃនៅក្នុងការគ្រប់ចាត់គូបដិបត្តិនោះទេក៏ប៉ុន្តែនេះគឺជារឿងក្រិតគឺជារឿងឃាតកម្មនៅក្នុងកណ្ដាលទីក្រុងភ្នំពេញដូច្នេះកាតព្វកិច្ចពិតប្រាកដគឺត្រូវធ្លាក់ទៅលើមេដឹកនាំកាតព្វកិច្ចពិតប្រាកដគឺត្រូវធ្លាក់ទៅលើអាជ្ញាធរពាក់ព័ន្ធនៅក្នុងការស៊ើបអង្កេតរឿងនេះឲ្យបានច្បាស់លាស់លោកហ៊ុនសែនតែងអួតថាប្រទេសកម្ពុជាទាំងមូលស្ថិតនៅក្រោមក្រសែភ្នែករបស់លោកហើយដឹងទាំងអស់អ្នកណាម្នាក់ដែលធ្វើសកម្មភាពប្រឆាំងលោកទោះនៅកន្លៀតណាក៏ដោយសូម្បីតែរឿងលើក្រេរបស់អ្នកដទៃក៏ប៉ុន្តែជាទូទៅសំណុំរឿងឃាតកម្មលើបុគ្គលល្បីល្បីនិងអ្នកស្នេហាជាតិជាច្រើនអ្នកដែលរងការចោទប្រកាន់ថាប្រព្រឹត្តដោយរដ្ឋអំណាចរបស់លោកនោះ
បែជាលោកហ៊ុនសែនគ្មានលទ្ធភាពរកការពិតដើម្បីលាងសម្អាតខ្លួនទៅវិញជាស្ដែងដូចជាករណីបាញ់សម្លាប់អ្នកកសែតអ្នកដឹកនាំសហជីពអ្នកនយោបាយបកប្រឆាំងប្រដេកប្រគុណសំមុនធឿនលោកជាវិជាលោកជុតវុធីនិងបណ្ឌិតកែមលីជាដើមសុទ្ធតែបណ្ដោយឲ្យគិតករនិងអ្នកនៅពីក្រោយខ្នងនៃសំណុំរឿងគិតកម្មទាំងនេះរស់នៅក្រៅសំណាញ់ច្បាប់មកទល់សពថ្ងៃទោះជាយ៉ាងណាក្រុមគ្រូសាស្ត្រជនរងគ្រោះនិងក្រុមអ្នកប្រជាធិបតេយ្យនៅតែរក្សាក្តីសង្ឃឹមថាយុត្តិធម៌នឹងកើតមាននៅពេលប្រទេសកម្ពុជាមានប្រជាធិបតេយ្យពិតប្រាកដហើយផ្លាស់ប្ដូររដ្ឋាភិបាលលោកហ៊ុនសែនចេញដោយជំនួសមកវិញនៅរដ្ឋាភិបាលថ្មីដែលស្អាតស្អំនិងមានតុលាការឯករាជ្យនោះខ្ញុំថាថៃពីទីក្រុងមែលប៊ន